សម្រាប់ចូលឲ្យបងប្អូនដល់គ្នាសម្រាប់នេះវិញគឺខ្ញុំមកធ្វើนมប្រៃប៉ុន្តែជិពូนมប្រៃนมស្ نو ប្រៃនេះគឺខ្ញុំច្នៃខ្លួនឯងហ្នឹងអ្នកគ្នាប៉ុន្តែគាត់ថារស់ជាតិអីគឺអាចទទួលយកបានហើយជិពូស្ نو អ្នកគ្នាគឺល្មួតល្អខ្លាំងមែនតើហ្មងខ្ញុំប្រើតែដំឡូងប្រាំងជីបន្សួយហើយនឹងលកខ្ទឹមឯនេះអ្នកគ្នាគឺល្អមែនតើជិពូស្ نو នេះអ្នកគ្នាអាចសាកធ្វើញ៉ាំបានគឺឆ្ងាញ់ហើយជិពូសំបកនំណាអ្នកគ្នាគឺសួយៗឈ្ងុយខ្លាំងមែនតើហ្មងនេះអ្នកគ្នាជិពូគ្រឿងផ្សំស្ نو ខ្ញុំប បាទឯងខ្ញុំបន្ថែមជាមួយនឹងបាយមួយចង្កឹះអ្នកគ្នាដើម្បីឲ្យសាច់នំរបស់យើងហ្នឹងវាមានជាតិខ្លះអ្នកគ្នាជាតិប្រៃលោមលោមអញ្ចឹងណាហើយបន្ទាប់មកខ្ញុំធ្វើការកោចបល់អំបិលហើយនឹងផ្សាយនឹងឲ្យចូលគ្នាសក់បន្តិចតើគឺខ្ញុំបន្ថែមជាមួយនឹងព្រេងឆាហ្នឹងព្រេងឆានេះគឺខ្ញុំប្រើចំនួនមុតលភៈខ្លះបន្ទាប់មកខ្ញុំកោចបល់វាច្រវាច់វាឲ្យវាចូលជាមួយនឹងផ្សាយទៅគឺខ្ញុំដាក់ជាមួយនឹងទឹកម្ដងបន្តិចម្ដងបន្តិចអ្នកគ្នាពេលដែលយើងដាក់ទឹកច្រើនពេកទៅវាអាចនឹងផ្សាយនឹងជ្រាយហ៎តែយើងដាក់ម្ ហើយខ្ញុំបថែមជាមួយនឹងលង3ឲ្យសាច់นมហ្នឹងនេះគឺលាងកាន់តែឈ្ងុយទៀតពេលដែលយើងញ៉ាំប៉ះជាមួយនឹងលងទៅគឺឈ្ងុយឈ្ងុយនៅក្នុងសាច់นมហ្នឹងហាយបន្តមកអ្នកនេះពេលដែលខ្ញុំលីម្សៅច្របាច់ម្សៅហ្នឹងហាយអស់អ្នកនេះវាចូលគ្នាអស់ហើយគឺឡាងបានប៉ុណ្ណឹងអ្នកនេះគឺខ្ញុំចាប់តាមខោពៀអ្នកនេះគឺខ្ញុំគ្របរយៈពេល15នាទីអ្នកនេះខ្ញុំគ្របទឹកចោលចឹងទៅហើយបន្តមកនេះអ្នកនេះគឺខ្ញុំមកធ្វើការហាន់ជាមួយនឹងដំឡូងប្រាំងចំពោះដំឡូងប្រាំងនេះខ្ញុំកាត់វាជាដុំប៉ុណ្ណឹងអ្នកនេះ តែខ្ញុំដាក់ចំហុយចឹងហើយអ្នកនេះខ្ញុំដាក់ចំហុយទៅមួយလိုက်ទៅបើតាមមកខ្ញុំមកធ្វើការហ handle ជាមួយនឹងលឹកខ្ទឹមអ្នកនេះជាមួយលឹកខ្ទឹមនេះគឺខ្ញុំយកទៅផ្នែកលឹកហើយអ្នកនេះចំពោះកូនខ្ញុំដកចាញ់ហើយខ្ញុំត្រូវកាត់ទៅផ្នែកលឹកទេបើ queue ហ្នឹងហើយបន្ទាប់មកខ្ញុំហ handle ជាមួយនឹងជីបនសួយអ្នកនេះចំពោះជីបនសួយនេះគឺខ្ញុំហ handle ជីប៉ុណ្ណឹងអ្នកនេះគឺអត់ម៉ត់ទេហើយក៏អត់ធំធំពេកដែរខ្ញុំហ handle ប៉ុណ្ណឹងហើយអ្នកនេះដន្លងរបស់យើងគឺបានឆ្អិនហើយខ្ញុំចាប់ដាក់ដុសដាក់ចានហើយអ្នកនេះពួកឯងវាឆ្អិនបានល្អហើយខ្ញុំចាប់ដាក់ នេះអ្នកគ្នាគឺវាបានម៉ត់ល្អតិចហើយគឺខ្ញុំចាប់ដាំសំខើងហើយចំពោះគ្រឿងរបស់វាហ្នឹងគឺខ្ញុំដាក់ជីជីបានសុយដែលខ្ញុំបានហានឲ្យហ្នឹងជាមួយនឹងលឹកទៅអ្នកគ្នាហើយខ្ញុំបន្ថែមជាមួយនឹងប្រែលមួយចង្កទឹកព្រាសកលស្ដមលភីកាហ្វេហើយនឹងម្ទេសហុយហ្នឹងចំនួនចិត្តមលភីកាហ្វេដែរអ្នកគ្នាខ្ញុំដាក់ម្ទេសនេះអ្នកគ្នាដោយសារខ្ញុំចង់បានស្នោវាហឹងហិលឲ្យណាមួយវាបានលាងពណ៌ក្ហមស្អាតទៀតហើយបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងម្សៅឆាចំនួនចិត្តមលភីទៀតអ្នកគ្នាដើម្បីឲ្យវាស្អាតបានល្អហើយខ្ញុំធ្វើការក ចាប់ផ្ដើមមូលស្នូហ្នឹងអ្នកនាក់គឺខ្ញុំមូលជិះជើងប៉ុនក៏ទៅបែបហ្នឹងអ្នកនាក់ហើយហើយពីរមិនសៅតោះបានរយៈពេល15នាទីហើយអ្នកនាក់គឺវាឡើងបានប៉ុណ្ណឹងហើយសាច់មិនសៅអ្នកនាក់គឺຫມត់ល្អមែនតើហ្មងនេះអ្នកនាក់កន្ត្រងកន្លែងនេះវិញគឺខ្ញុំធ្វើការសកកសកកវាអ្នកនាក់ដើម្បីឲ្យវាឡើងស្ដើងមិនសៅឡើងស្ដើងទៅគឺខ្ញុំធ្វើការកាត់មិនសៅហ្នឹងថ្មីឲ្យបានប៉ិនស្នូដែលខ្ញុំបានមូលនឹងអ្នកនាក់ទៅពេលឲ្យយើងមូលចឹងទៅអ្នកនាក់គឺទំហំស្នូហើយនឹងមិនសៅហ្នឹងគឺ លិបៗនៅខាងចុងវានាក់នេះនាក់បបយើងហុំទៅគឺវាជាប់បានល្អចំពោះការជៀននេះវិញនាក់នេះខ្ញុំដាក់ខ្លាញ់ឯក្តៅហើយទៅខ្ញុំដាក់ផ្សោนมដល់ខ្ញុំចូលนมដល់ខ្ញុំហុំហើយនឹងចូលនាក់នេះពួកអីបើសិនជាយើងមិនដាក់ខ្លាញ់ក្តៅទេវាដាក់ជៀនนมទៅវាមិនល្អចឹងនាក់នេះនាក់នេះគឺឡើងកំហោមល្អខាងហ្នឹងមែនទេ ជីវ៉ងនំស្នោប្រៃមីះហើយអ្នកនាងខាងក្រៅគឺវាស្រួយឈ្ងុយហើយនៅខាងក្នុងត្នោតត្នោតយើងខាំទៅឈ្ងុយជីឈ្ងុយអីតិចអ្នកនាងរសជាតិមួយអែមហ្មងហើយជិពុះវីដេអូនេះគឺចាប់ធ្វើនឹងឯងជិពុះបងបងនៅកត់ចូលចិត្តវីដេអូដែលខ្ញុំធ្វើមួយនេះសូមបងបងជួយចុច Like Page ហើយនឹង Share ចេញទៅក្រៅខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែលខ្ញុំធ្វើជាបន្តបន្តទៀតអរគុណច្រើន